ពី1ទៅ1កម្ពុជាសំណាងអាចគេចផុតពីព្យុះយ៉ាជីដ៏អាក្រក់បំផុតក៏ប៉ុន្តែព្យុះមួយទៀតបានមកដល់ដូច្នេះសូមបន្តលើកកម្ពស់ការប្រុងប្រយ័ត្នចំពោះព្យុះថ្មីនឹងអាចមានឥទ្ធិពលមកដល់កម្ពុជាបងប្អូនជាទីគោរពរាប់អានអស់ពីព្យុះមួយចូលព្យុះមួយនៅក្នុងរដូវវស្សានេះអ្វីដែលគួរឲ្យព្រួយបារម្ភបំផុតគឺត្រូវបានរសាត់បាត់ទៅមួយហើយតែឥឡូវនៅមួយទៀតនឹងចូលមកដល់ឥទ្ធិពលមិនចាញ់គ្នាប៉ុន្មាននោះទេហើយសង្ឃឹមថាយើងនឹងអាចទទួលបាននៅអ្វីដែលជារឿងល្អយ៉ាងណាមិញបើយោងទៅតាមការប្រកាសយ៉ាងណាមិញកម្ពុជាអាចគេចផុតដែរឬទេស្របពេលដែលព្យុះយ៉ាជីបានទៅបានក៏ប៉ុន្តែព្យុះមួយទៀតបានមកដល់ដូច្នេះមានតែការប្រុងប្រយ័ត្នតែប៉ុណ្ណោះគឺជាព្យុះទី12ដែលបានមកដល់ថ្មីឈ្មោះថាប៊ីប៊ីនកានេះគឺជាព្យុះទី13ក៏ប៉ុន្តែផុតពីព្យុះនេះតទៅមានព្យុះជាច្រើនទៀតនៅក្នុងមួយឆ្នាំមួយឆ្នាំគឺកម្ពុជាទទួលរងឥទ្ធិពលព្យុះនេះគឺចំនួន25ទៅ27ព្យុះហើយរៀងរាល់ព្យុះទាំងនេះគឺអាចនឹងមានបាតុភូតខ្យល់កន្ត្រាក់សម្ពាធបង្កទៅជាភ្លៀងអាចនឹងកើតទៅជាចំនួនភ្លៀងជាដើមដូច្នេះការលើកកម្ពស់ការប្រុងប្រយ័ត្នគឺនៅតែបន្តតាមសេចក្តីប្រកាសរបស់ក្រសួងធនធានទឹកនិងអូតូនិយមកាលពីព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2024បានឲ្យដឹងថាព្យុះទី13មានឈ្មោះថាប៊ីប៊ីនកានិងប្រព័ន្ធសម្ពាធទាបដែលគ្របដណ្ដប់នៅលើឈូងសមុទ្របេនហ្គាសនិងក៏ដូចជាមានឥទ្ធិពលខ្យល់មូសុងនិរតីដែលបក់បោកនៅសមុទ្រអាតតែមែននិងក៏ដូចជាឈូងសមុទ្រថៃគណៈដែលប្រព័ន្ធសម្ពាធទាបគ្របដណ្ដប់នៅលើភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងនៅលើព្រះរាជាណាចក្រកម្ពុជាតាមការព្យាករណ៍នៅស្ថានភាពបែបនេះចាប់ពីថ្ងៃទី12ខែកញ្ញាដល់ថ្ងៃទី14ខែកញ្ញាឆ្នាំ2024នៅតំបន់ទំនាបកម្ពុជានឹងមានសីតុណ្ហភាពអបបរមា23អង្សាសេសីតុណ្ហភាពអតិបរមាជាមធ្យម34អង្សាសេនឹងមានខ្យល់បក់បោកមកពីទិសនិរតីមជ្ឈិមល្បឿនជាមធ្យម4.5 ម៉ែត្រនៅក្នុងមួយវិនាទីកើតឡើងនៅម្ដបមនមជ្ឈមពានិងក៏ដូចជាមានល្បឿនមធ្យមគឺ4.5 ម៉ែត្រនៅក្នុងមួយវិនាទីកើតឡើងនៅខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបនិងកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវភ្នំពេញអាចនឹងមានភ្លៀងធ្លាក់ជាមួយនឹងផ្គររន្ទះខ្យល់កន្ត្រាក់គ្របដណ្ដប់នៅលើផ្ទៃដី 65% ជាដើមដូច្នេះបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់និងស្របនៅពេលបច្ចុប្បន្ននេះគឺតំបន់កំពង់រៀបនឹងមានសីតុណ្ហភាពជាមធ្យមអបបរមា23អង្សាសេនឹងកើតឡើងនិងសីតុណ្ហភាពជាមធ្យមអតិបរមា33អង្សាសេមានខ្យល់បក់បោកមកពីទិសនិរតីមជ្ឈិមដែលមានល្បឿនមធ្យម5ម៉ែត្រនៅក្នុងមួយវិនាទីកើតឡើងនៅខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យបន្ទាយមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះប៉ៃលិននិងក៏ដូចជារតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចនឹងមានភ្លៀងធ្លាក់ជាមួយនឹងកូរន្ទះខ្យល់កន្ត្រាក់គ្របដណ្ដប់នៅលើផ្ទៃដី 60% តំបន់មាត់សមុទ្រនឹងមានសីតុណ្ហភាពជាមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពជាមធ្យមអតិបរមា33អង្សាសេនឹងមានខ្យល់បក់បោកមកពីទិសនិរតីមានល្បឿនជាមធ្យម6ម៉ែត្រនៅក្នុងមួយវិនាទីដែលអាចមានភ្លៀងធ្លាក់គ្របដណ្ដប់នៅលើកូរន្ទះខ្យល់កន្ត្រាក់នឹងគ្របដណ្ដប់នៅលើផ្ទៃដី 50%
ហើយដល់រលកសមុទ្រនឹងមានកម្ពស់ជាមធ្យមអបបរមា 0.550 ម៉ែត្រនៅក្នុង1វិនាទីនិងជាមធ្យមអតិបរមាគឺ 2.50 ម៉ែត្រយ៉ាងណាមិញចំពោះការត្រៀមគណៈដែរវៀតណាមថៃឡាវនឹងត្រូវកំពុងតែត្រូវទ្រនុងយ៉ាងធ្ងន់ធ្ងរនៃព្យុះនេះមុនយ៉ាងដំណំនឹងអាចបន្តគ្រោះបន្ថែមទៀតដោយព្យុះទី13ថ្មីនេះព្យុះយ៉ាកជីគឺបានបោកបក់ខ្លាំងនៅខេត្តហៃណាននៃប្រទេសចិនហើយក៏ធ្លាក់នៅភាគខាងជើងនៃប្រទេសវៀតណាមបានក្លាយទៅជាការវិវត្តនៃសម្ពាធទម្លាក់ធ្លាក់ភ្លៀងនៅភាគខាងជើងនៃប្រទេសថៃផ្នែកខ្លះនៃប្រទេសឡាវហើយកំពុងតែបង្កហានិភ័យនៅឡាវនោះគឺមិនទាន់ផុតនៅឡើយស្រាប់តែមានព្យុះថ្មីមកដល់ទៀតឈ្មោះយ៉ាកជីនោះគឺមិនទាន់បង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់កម្ពុជានោះទេប៉ុន្តែគឺពិតជាធ្វើឲ្យវៀតណាមនិងថៃរងនៅសម្ពាធធ្ងន់ធ្ងរណាស់ព្យុះយ៉ាកជីនេះបើជាព្យុះទីហ្វុងដ៏អាក្រក់បំផុតប្រចាំទសវត្សរ៍ដោយវាបានវាយពន្លិចផ្នែកខ្លះខ្លះនៃរាជធានីហាណូយប្រទេសវៀតណាមគណៈដែលទីក្រុងវៀងចាន់និងក៏ដូចជាត្រូវបានគិតជាក៏ថានឹងអាចលិចរយៈពេលតែ3ថ្ងៃខាងមុខប៉ុន្តែសម្រាប់កម្ពុជាមិនទាន់មានសញ្ញាណាមួយអាក្រក់នៅពាក់ព័ន្ធជាមួយនឹងរឿងនេះដោយចំណព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា